Hello everyone, welcome back to my English ABC Kit. Today I want to talk about pronunciation. បាទជំរាបសួរថ្ងៃនេះខ្ញុំចង់និយាយអំពីការបញ្ចេញសំឡេងភាសាអង់គ្លេសរំនៃពាក្យមួយចំនួនអញ្ចឹងពាក្យ homophone vocabulary homophone គឺជាការបញ្ចេញសំឡេងដូចគ្នាប៉ុន្តែអត្ថន័យនិងការសរសេរខុសគ្នាឬក៏សំឡេងសរសេរខុសគ្នាអត្ថន័យខុសគ្នាប៉ុន្តែសំឡេងអានគឺដូចគ្នាអញ្ចឹងពាក្យ homophone អញ្ចឹងឧទាហរណ៍ថាពាក្យ here នឹងឮចឹងពាក្យhomophone គឺជាការបញ្ចេញសំឡេងដូចគ្នាប៉ុន្តែការសរសេរនិងអត្ថន័យខុសគ្នាអញ្ចឹងយើងឧទាហរណ៍ដូចជាពាក្យ here នេះឮប្រែថាឮចំណែកពាក្យមួយទៀតអាន here ដូចគ្នាអាន here នេះ here តាសចអនោះអញ្ចឹងយើងបញ្ចេញសំឡេងក្នុងនៅគល់ដើមក here ឬ here ទីនេះអញ្ចឹងអានដូចគ្នាប៉ុន្តែការសរសេរខុសគ្នា សរសេរ e a r នេះចំណែកពាក្យ here ទីនេះវិញសរសេរពាក្យ e r e ប្រែថាទីនេះមួយទៀត mail មិនអាន mail ទេណានេះ mails ប្រែថាភេទប្រុសចំណែកឯមួយទៀត mail m a i l mail អាន mail ដូចគ្នាប៉ុន្តែប្រែថាផ្ញើសារអញ្ចឹងយើងមើលឧទាហរណ៍ខាងក្រោមមួយចំនួន I can hear something here អញ្ចឹងមានក្នុងនេះមានពាក្យពីរ hear នេះក៏ hear ដែរអញ្ចឹងយើងប្រែអានសំឡេងដូចគ្នាប៉ុន្តែអត្ថន័យសរសេរនិងអត្ថន័យនឹងការសរសេរខុសគ្នាណាខ្ញុំអាចឮអ្វីមួយយ៉ាងនៅទីនេះខ្ញុំឮសំឡេងអ្វីមួយយ៉ាងនៅទីនេះ Don't forget to mail the letter to your brother Don't forget to mail the letter to your brother ចឹងវាថាកុំភ្លេចផ្ញើលិខិតទៅកាន់ប្អូនប្រុសរបស់អ្នកបាទអញ្ចឹងយើងចែកឲ្យដាច់នៅក្នុងពាក្យ4នេះគឺ homophone word ពាក្យសំឡេងដូចប៉ុន្តែអត្ថន័យការសរសេរខុសគ្នាតើយើងអានទាំងអស់គ្នា here ឬ here ទីនេះ mail ប្រុស mail ផ្ញើសារបាទអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូរបស់ខ្ញុំសូមកុំភ្លេចចុចពាក្យ follow ហើយនិង subscribe នៅក្នុង channel YouTube ហើយនៅក្នុង page របស់ខ្ញុំឈ្មោះ Phon Prof English ABC Kit បាទអរគុណច្រើនជម្រាបលាបាទ